តស្សនិកជនជាទីគោរពបន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយប៉ពន្ធនឹងតារាចម្រៀងប្រុសល្បីឈ្មោះរបស់អង់គ្លេសគឺលោក Ed Sheeran និងអ្នកសិល្បៈរួមអាជីពជាច្រើនរូបទៀតបានរៀបចំការប្រគំតន្ត្រីមួយដែលធ្វើឡើងនាពេលថ្មីថ្មីនេះដែលមានឈ្មោះថា Concert for Ukraine គណៈការប្រគំតន្ត្រីនេះទៀតសោតត្រូវបានគេដឹងថារៃអังกฤษប្រាក់បានរហូតដល់ទៅ16លានដុល្លារអាមេរិកដើម្បីចូលរួមជួយដល់ប្រជាជនអ៊ុយក្រែនដែលកំពុងតែរង គ្រោះដោយសារสงคราม ត euh, oh. ារាចម្រៀងល្បីឈ្មោះរបស់អង់គ្លេស Adele និង Camila Cabello ថិតក្នុងចំណោមតារាចម្រៀងជាចលនរូបសេញទៀតដែលបានចូលរួមក្នុងការប្រកបតន្ត្រី Concert for Ukraine ធ្វើឡើងនៅយប់ថ្ងៃអង្គារសប្តាហ៍នេះក្នុងគោលបំណងរៃអង្គារប្រាក់ជួយដល់ប្រទេសអ៊ុយក្រែនដែលរងគ្រោះដោយសារសង្គ្រាមនាពេលបច្ចុប្បន្នបន្តពីកម្មវិធីនេះត្រូវបានបញ្ចប់អ្នករៀបចំកម្មវិធីបានបង្ហើបថាការប្រកបតន្ត្រីនេះរៃប្រាក់បានរហូតដល់ទៅ16លានដុល្លារនេះតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារ បានមានរ៉យទ័រនៅថ្ងៃទី30ខែមីនាឆ្នាំ2022ការប្រកុំតន្ត្រីនេះត្រូវបានធ្វើឡើងដោយផ្សាយផ្ទាល់តាមរយៈទូរទស្សន៍ ITV និង STV Channel គណៈអ្នកជុលទេសនាអាចធ្វើការបរិច្ចាគប្រាក់របស់ពួកគេនៅពេលជុលទេសនាទឹកប្រាក់ទាំងនោះនឹងឆ្លាយជាផ្នែកមួយជួយដល់ប្រទេសអ៊ុយក្រែនទាំងផ្នែកយាហារទឹកទីជំរងនិងជំនួយផ្នែកវិជ្ជាសាស្ត្រដល់ជនភៀសខ្លួននៅអ៊ុយក្រែននិងប្រតិជនខាងដែលពួកគេបានឆ្លាយជាជនរងគ្រោះចាប់តាំងពីយោធារុស្ស៊ីបើកការឈ្លានពានចូល អ៊ុយក្រែនដែលសកម្មភាពនេះត្រូវបានទីក្រុងមូស្គូអះអាងថាជាប្រតិបត្តិការពិសេសគូជម្រាបថាការប្រកុំតន្ត្រីរបស់តារាល្បីអេតសេរិននេះធ្វើឡើងនៅថ្ងៃទី29ខែមីនាឆ្នាំ2022 នៅ Birmingham ដោយមានការជលរួមពីសំណាក់តារាជាច្រើនអង់គ្លេសឡបបបបីជាច្រើនរូបផ្សេងទៀតសកម្មភាពរបស់ក្រុមតារាជាច្រើនអង់គ្លេសនៅពេលនេះត្រូវបានកងទ័ពអ៊ុយក្រែននិងប្រជាជនអ៊ុយក្រែនសម្ដែងការដឹងគុណយ៉ាងខ្លាំងព្រោះការជួយក្នុងកលដទេសៈនេះជារឿងដ៏ចាំបាច់បំផុតសម្រាប់ពលរដ្ឋអ៊ុយក្រែនដែលកំពុងប្រឈមស្រេចរកសន្តិភាព